បាទសួស្តីជំរាបសួរចំណងថ្ងៃនេះយើងមកចាក់ស្ដាច់ទីឯងឆាននេះគឺជាឆានដែលយើងប្របាយខ្លួនយើងត្រូវសម្រាប់ខ្លួនយើងមែនតើហើយដូចជារាល់ដងណាបានខ្ញុំចាំនៅពេលដែលយើងចាក់ស្ដាច់គឺយើងត្រូវឆែកមើលនៅក្នុងប្រព័ន្ធហ្នឹងតាមនេះពេញសិនបាទមិនសិនជំនាញពេញសិនគឺយើងត្រូវញែកពេញសិនចោលបាទអូនចាំឆ្កឹះមកគ្របឲ្យធំយកទៅគាត់ចាក់ទឹកដោះដាក់ស្វែងទៅគុំកើតមកធំធំគាត់ខ្ញុំនៅណាក៏ខ្ញុំឆ្កឹះវាឲ្យស្អាតទុកវាយើងទុកដោះចាក់ចូលទៅវិញចឹងយើងឆែកមើលពេញសិនពេញសិនណាដែលទុយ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 មានពណ៌ស្អាតទៅញែកទៅចោលតែមកចឹងគឺវាញ៉ាំពេញសិនវិញគឺមិនខ្លាំងទេហើយយើងដាក់បានបកកោស្ដាច់យើងដាក់បាន30ជាងសាំវាអមែនមិនទៅជិះវាទៅតែមួយថ្ងៃអូននេះទៅមិនទៅទេនេះជាប្រភេទទូមេពូនេះរបស់ពូយើងយកមកពីខាងថៃឆ្នាំនេះយើងប្រើពូខាងថៃពូនេះវាទឹកច្រើនមកជូនហើយវាសុខបានពីជូរឆ្នាំអញ្ចឹងមុននឹងយើងចាក់ពូយើងត្រៀមពូរដូវកាលថ្មីគឺយើងត្រូវដឹងប្រវត្តិពីជូរស្ដាច់មកវាតើស្ដាច់ក៏វាមានកម្លាំងគ្រប់គ្រាន់នៅក្នុងការប្រមូលផលដែរអត់មានមានតាមកូនចាស់ចាស់ពីតោកងពីផ្លាច់វាទៅមានចំណាស់ដែរហើយបងប្អូនឥឡូវយើងដាក់ដោះស្ដាច់សិនយើងដាក់ទឹកដោះល្អបងប្អូនវាអញ្ចឹមស្ដាច់រស់ទៅកើរស់ធ្វើឲ្យទៅវិញមានចំណាស់អញ្ចឹមទឹកដោះហ្នឹងអាថងមិនយ៉ាងណាបងបងប្អូនណាយើងចាប់តាមចាក់ទៅគឺទៅអើចាក់ហើយយើងយកវាមកដាក់ទូដែលយើងចាក់ស្អាតដែរហើយយើងកាត់ថ្ងៃកាត់អីវាធំទៅចាំយើងទៅឆានប្រយ័ត្នភ្លេចថ្ងៃគឺព្រោះថាបាត់ដឹងថ្ងៃណាយកដែរអ
nanti bayar.